សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាយ៉ាងសុបិនសងំសម្រាប់គីឡូអស់រយៈពេល4ខែស្រស់អស់ជាង23គីឡូបង្ហាញខ្លួនឡើងវិញជាមួយរូបរាងថ្មីស្រស់ស្អាតជាងមុនមើលសង្គមស្គាល់ចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនចាសូមកុំភ្លេចសូមចុច Subscribe Like និង Share ម្នាក់មួយចាដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតតារា Net Idol កូរ៉េយ៉ាងសុបិនដែលបងប្អូនប្រិយមិត្តភាគច្រើនបានស្គាល់គាត់តាមរយៈវីដេអូឃ្លីបខ្លីៗដែលគាត់បានបង្ហាញក្នុងបណ្ដាញសង្គមពីកេះដែលគាត់រីករាយក្នុងការញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់និងញ៉ាំច្រើនស្មើនឹងមនុស្ស3ទៅ4នាក់រួមគ្នាមួយរយៈក្រោយនេះគេហាក់ពុំសូវឃើញតារា Net Idol រូបនេះបានចេញវីដេអូថ្មីៗប៉ុន្មាននោះទេដែលទទួលបានដំណឹងថានាងកំពុងតែសំងំសម្រក់ទម្ងន់ពេលនេះច្បាស់ហើយថាពិតចាស់ថាជាការពិតស្រីស្អាតយ៉ាងសុបិនដែលគ្រប់គ្នាស្គាល់ច្បាស់ថាគឺពិតជាកំពុងតែសំងំសម្រក់គីឡូពិតមែនដោយនាងបានអាប់ដេតព័ត៌មាននៅលើបណ្ដាញសង្គមខ្លួនថានាងបានសម្រក់គីឡូអស់ជាង23គីឡូក្នុងរយៈពេល4ខែរូបរាងថ្មីរបស់យ៉ាងសុបិនហាក់ធ្វើឲ្យមហាជនភ្ញាក់ផ្អើលជាខ្លាំងចាស់ព្រោះតែមើលទៅមានហាក់ស្រស់ស្អាតប្លែកជាងមុនទៅទៀតចាស់ចាស់តារា Facebook ដែលពូកែញ៉ាំចាស់យ៉ាងសុបិនចាស់ពេលនេះគឺបានស្រក់គីឡូអស់ជាង23គីឡូឯណោះចាស់មើលទៅរូបរាងរបស់នាងគឺពិតជាខុសប្លែកពីមុនច្រើនចាស់ចាស់ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចាស់សូមអរគុណសូមគោរពលា